អគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទលេងធាត់ក្តៅហើយដោយលោកបញ្ជាឲ្យកម្លាំងធ្វើការស្រាវជ្រាវរកជនទុច្ចរិតដែលសំងំលាក់ខ្លួននៅក្នុងតំបន់អភិរក្សព្រៃឈើធម្មជាតិដែលមានឧបាយកលបំផ្លាញព្រៃឈើនិងកាប់ទន្ទ្រានយកដីព្រៃធ្វើជាកម្មសិទ្ធិ នាយឧត្តមសេនីយ៍វង្សពិសេនអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទបានបញ្ជាឲ្យមេបញ្ជាការកងទ័ពជើងគោកមេបញ្ជាការកងទ័ពជើងទឹកនិងមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសត្រូវចាត់តាំងកម្លាំងសហការជាមួយក្រសួងបរិស្ថានក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់អាជ្ញាធរដែនដីនិងសហការជាមួយកងកម្លាំងសមត្ថកិច្ចដែលមានការពាក់ព័ន្ធដើម្បីចូលរួមថែរក្សាការពារតំបន់អភិរក
ញ្ជាឲ្យចាត់តាំងកម្លាំងធ្វើការស្រាវជ្រាវរករកជនទុច្ចរិតដែលសំងំលាក់ខ្លួននៅក្នុងតំបន់អភិរក្សព្រៃឈើធម្មជាតិដែលមានឧបាយកលបំផ្លិចបំផ្លាញព្រៃឈើនិងកាប់ទន្ទ្រានយកដីព្រៃធ្វើជាកម្មសិទ្ធិធ្វើឲ្យខូចខាតសម្ដាប់ធ្នាប់សាធារណៈត្រូវមានវិធានការបង្ក្រាបជាបន្ទាន់មិនតែប៉ុណ្ណោះនាយឧត្តមសេនីយ៍វង្សពិសេនក៏បានដាក់ប័ណ្ណបញ្ជាឲ្យកងទ័ពត្រៀមជួយអន្តរាគមន៍ឲ្យបានទាន់ពេលវេលានៅរាល់សំណើស្នើសុំរបស់ក្រសួងបរិស្ថានក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់អាជ្ញាធរដែនដីនិងកងកម្លាំងសមត្ថកិច្ចដែលមានការពាក់ព័ន្ធដើម្បីមានវិធានការបង្ក្រាបជាបន្ទាន់នៅបាត់ល្មើសដែលបានកាប់ទន្ទ្រានតំបន់អភិរក្សព្រៃឈើធម្មជាតិសូមជម្រាបថាកន្លងមកនេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាឲ្យក្រសួងបរិស្ថាននិងគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធពង្រឹងការគ្រប់គ្រងធនធានធម្មជាតិទូទាំងប្រទេសនិងអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងចំពោះអ្នកប្រព្រឹត្តបទល្មើសធនធានធម្មជាតិ